នោះគឺគេថាម៉េចបាទគេថានៅក្នុងកម្មវិធីសិក្សារបស់ខ្មែរសប្ងៃគេឲ្យខ្មែរនឹងដឹងអំពីតែត្រឹម7មករា1969ទេអញ្ចឹងប្រវត្តិសាស្ត្រខ្មែរដែលកើតទឹកដីខ្មែរកើតរាប់រយរាប់ពាន់ឆ្នាំមកគេអាចដែលពង្រៀនខ្មែរតាំងពី79មកដល់ពេលនេះគេអាចដែលពង្រៀនឲ្យខ្មែរដឹងថាតើខ្មែរតែមានទំហំដីប៉ុន្មានខ្មែរបាត់បង់ដីសារអីអ្នកណាខ្លះដែលយកដីខ្មែរឆ្លៀតពីងខ្មែរធ្វើបាក់ខ្មែរគេអាចដែលពង្រៀនទេគេពង្រៀនតែត្រឹមថ្ងៃ7មករាទេអាហ្នឹងហើយដែលគេឲ្យយើងយល់តែត្រឹមតែឆ្នាំបាយដូច្នេះកុំរៀនជាមួយយួនកាលណាយើងរៀនជាមួយយួនយើងចេះទៅតាមគំនិតយួនយើងបំផ្លាញខ្មែរហើយបើយើងទៅវិនិយោគជាមួយយួនក៏អត់បានដែរសប្ដាហ៍នេះយួនជាវាខ្មែរគេហៅថាដីស្រែត្រូវកែយួនដីខ្មែរត្រូវកែយួនអញ្ចឹងបើអស់លោកផ្ញើលុយអស់លោកទៅមើលមើលមុននឹងចូលដល់ស្រុកខ្មែរត្រូវឆ្លងកាត់ស្រុកយួនសិនអាហ្នឹងឯងបើខ្ញុំចង់និយាយថាទៅវានិយោគជាមួយយួនអត់បានទេព្រោះចំណេញទៅយួនវាអត់អាហ្នឹងហើយបាត់និយាយខ្មែរយើងវាធានាម្ដងថ្ងៃនេះយួនវាកាន់តែកើនព្រោះវាអង្គាមពីខ្មែរទៅអានេះខ្ញុំនិយាយនៃនយោបាយធំធំទេណាមិននិយាយនៃការណាចំណាយនិយាយអញ្ចឹងអ្នកអូនយើងទាំងអស់អាចនិយាយថាស្អីក៏យួនស្អីក៏យួនប៉ុន្តែអស់លោកពិនិត្យឡើងវិញជាពិសេសលោកជាសុខលោកជាសុខកណាបានឃើញថាព្រះគុណដែលគុណបុត្របន្តិញថាដែលគុណបុត្របន្តិញហ្នឹងធ្លាប់ទៅជួបហ៊ុនសែនធ្លាប់តញ្ញាបាយជាមួយហ៊ុនសែនអូខេលោកហ៊ុនសែនប្រកបលោកសុនសែនលោក007មុននឹងយើងធ្វើការពិភាក្សាគ្នាបន្ថែមទៅលើទស្សនៈដែលជេមសុកចោតប្រកាន់អ្នកនេះទៅចូលជាមួយនឹងហ៊ុនសែនអ្នកនោះចូលទៅជាមួយនឹងហ៊ុនសែនយើងគួរតែបានឱកាសស្ដាប់សំឡេងរបស់ជេមសុកដែលធ្វើការវាយប្រហារទៅលើអ្នកដតីនឹងបន្តិចសិនមុននឹងយើងធ្វើការពិភាក្សាគ្នាសូមអធិស្ឋ័យដែរញាតិញោមជនរួមជាតិដែលបានអញ្ជើញចូលមកស្ដាប់ពីខាងដើមបាញ់មិញបាត់សំឡេងដោយសារពេលខ្លះតិចណូឡូជីវា error ធ្វើឲ្យអាត្មានឹងពិបាកនឹង operate ចុះឡើងដោយសារមាន laptop តែមួយយើង operate software ធំពេលខ្លះវាធ្វើឲ្យពិបាកមិនដើរហើយជាពិសេសនឹងដាក់ជាមួយកម្មវិធី Skype នឹងថ្ងៃណាទៅស្រួលដើរបានយ៉ាងស្អាតថ្ងៃណាទៅក៏អត់ចឹងទៅអាត្មាព្យាយាមធ្វើណាហើយចុះយើងព្យាយាមធ្វើការជជែកពិភាក្សាគ្នាចំពោះចំណុចនេះក្រោយពីយើងស្ដាប់ទស្សនៈជេមសុកម្ដងមួយជ្រុងម្ដងមួយជ្រុងហើយយើងនឹងធ្វើការអធិប្បាយឲ្យបានស៊ីជម្រៅចំពោះបញ្ហានេះចម្រើនពោះឥឡូវសូមអញ្ជើញញាតិញោមស្ដាប់ទស្សនៈបុគ្គលនេះសិនមកពីវាបោកលុយយើងបានយើងខ្ញុំនិយាយណាវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងក៏ដល់បោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែហាជាតិបានណាតែគុណបុតបន្តៃនេះណាហាជាតិបានណាប៉ុន្តែការវានៅឥណ្ឌាវាមិនដឹងធ្វើអីផងយល់ខ្ញុំនិយាយបងប្អូនកូនក្មួយដែលខ្វះខាតត្រូវខែពីឆ្នាំបាយរបស់ខ្លួនត្រូវយកចិត្តទុកដាក់ពីឆ្នាំបាយចានរំលោចានបាយរបស់ខ្លួនកុំសើគិតគូររឿងអីហើយនយោបាយកុំសើខ្ញុំប្រាប់ទៅប្រជាធិបតេយ្យគង់ដំណើរដល់ទេអញ្ចឹងឲ្យអាពួកប្រជាធិបតេយ្យនេះវានៅប្រជាធិបតេយ្យដែរឯនៅប្រជាតែឲ្យតែប្រជាតែញយនៅក្រៅសក់តឡូនអូខេអរគុណលោក007ចំពោះទស្សនៈដែលគាត់បានលើកឡើងនៃការចោតប្រកាន់ថាជឿអីអាបុត្របុនតេងជាចរក្រិនដាយោស្បងលើងមហុំខ្លួនវាអត់ដែលធ្វើអីទេតាំងពីនៅឥណ្ឌាហើយអាត្មាគិតថាបើប្រៀបធៀបទៅជាមួយនឹង
បុគ្គលការពារពីងពហុនេះគ្រាន់តែយើងមិនចូលបម្រើហ៊ុនសែនក៏ជាផលប្រយោជន៍មួយបាត់ទៅហើយមិនចាំប្របាកធ្វើអីគ្រាន់តែយើងមិនដើចូលក្នុងវងលបែងបំផ្លាញប្រជាធិបតេយ្យលបែងបំផ្លាញច្បាប់កម្ពុជារបស់ជាតិដែលដឹកនាំដោយលោកហ៊ុនសែនក៏យើងបានផលមួយបាត់ទៅហើយទី2ខ្ញុំកណាអាត្មាជាអ្នកប៊ូដែលបានធ្វើកិច្ចការផ្នែកវិស័យពុទ្ធសាសនាផងហើយនឹងខាងផ្លូវលោកផងផ្លូវធัวផងទី1កាលពីឆ្នាំ2000ដល់ឆ្នាំ2003ខ្ញុំកណាអាត្មាបានធ្វើកិច្ចការមួយសំខាន់ក្នុងគម្រោងអង្គការ UNICEF គឺជាអនុប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងជំងឺអេដហើយបានធ្វើកិច្ចការនឹងរហូតដល់ខ្មែរយើងបានកាត់បន្ថយការចម្លងមេរោគអេដទៅដល់ប្រជាជនស្លូតត្រង់ដែលមានមនុស្សប្រុសខ្លះខ្វះការអប់រំទៅដល់លីងសបាយខាងក្រៅហើយចម្លងមានរោគទៅដល់ស្ត្រីហើយដល់មនុស្សផ្សេងទៀតធ្វើឲ្យពួកគាត់នឹងមានការខឹងសម្បារទៅចម្លងដល់អ្នកផ្សេងខ្ញុំកណាអាត្មាបានធ្វើកិច្ចការនឹងយ៉ាងល្អរហូតដល់ទទួលបានជោគជ័យហើយនៅក្នុងឆ្នាំដដែលនឹងបានធ្វើជាធម្មធោមានន័យថាជាអ្នកគ្រប់គ្រងប្រសង់ចាត់ចែងខាងធ្វើខាងវិន័យឲ្យមានការបដិបត្តិបានល្អត្រឹមត្រូវហើយយើងធ្វើបានជោគជ័យនៅពេលនឹងហើយក្រោយពីនឹងមកខ្ញុំគណៈអាត្មាក៏បានធ្វើជាគណៈគ្រប់គ្រងនៅក្នុងសាកលវិទ្យាល័យល្បីឈ្មោះមួយដែលបានជួយរៀបចំធ្វើកម្មវិធីសិក្សាឲ្យសាលាគេរហូតដល់ last edition of the curriculum នឹងគឺអាត្មាបានជួយធ្វើអភិវឌ្ឍupdate ធ្វើបច្ចុប្បន្នភាពកម្មវិធីសិក្សានឹងនៅក្នុងឆ្នាំ2011 K12 ហើយនៅក្នុងឆ្នាំ2011 K12 ដដែលនឹងបានធ្វើកិច្ចការជាមួយនឹងអ្នកស្រី Rona Smith ធ្វើកម្មវិធីអភិវឌ្ឍ develop curriculum សម្រាប់ International Human Rights Law ច្បាប់សិទ្ធិមនុស្សហើយរហូតដល់មានសាលាមួយគេទទួលយកកម្មវិធីនឹងទៅធ្វើការសិក្សាផ្នែកអនុបណ្ឌិតទៅលើវិស័យសិទ្ធិមនុស្សហើយនិងប្រជាធិបតេយ្យហ្នឹងហើយច្បាប់ដែលយើងបានជួយហ្នឹងគឺអាត្មាបានទៅធ្វើកម្មវិធីសិក្សានៅកំពង់សោមនៅពីនឹងឆ្នេរសន្តាគារមួយឈ្មោះសន្តាគារឆ្នេរអូឈើទាលប៉ុន្តែឥឡូវនេះគេបានដូរឈ្មោះទៅជាបាវម៉ៃរីសតហើយយើងបានធ្វើកិច្ចការនៅទីនោះអភិវឌ្ឍមានន័យថា update ហើយនឹងអភិវឌ្ឍផ្នែកខាងកម្មវិធីសិក្សាសិទ្ធិមនុស្សនិងច្បាប់នឹងគឺយើងជួយ Rona Smith ជា input ជាធនធានចូលជាធៀបចូលឲ្យ Rona Smith នឹងច្រើនណាដើម្បីឲ្យ Rona Smith នឹងបានទៅសេចេញជាគូលការដាក់មកធ្វើការអប់រំនឹងចិនដានពូដូច្នេះហើយបានខ្ញុំកណាអាត្មាបងនិយាយពីការងារនឹងគឺបានធ្វើច្រើនមកហើយឲ្យនឹងសង្គមខ្មែរមួយទៀតគឺបានធ្វើការទៀមទាពុទ្ធសាសនបណ្ឌិតដែលក្រុមជនទុច្ចរិតលក់ឲ្យណាកាវើលគ្មានអ្នកណាមួយហ៊ានចេញមុខទេនៅពីនឹងគឺបុតប៊ុនតេងចេញមុខធ្វើរហូតដល់បានសល់អានឹងដីវត្តខ្ទោ3ហិកតា47អារំលោភយកដោយក្រុមហ៊ុនអេងកាំងគ្មានអ្នកណាមួយហ៊ានបិទផ្លូវជាតិលេខ6ដើម្បីការពារដីវត្តទេបុតប៊ុនតេងដឹកនាំបរិស័ទធ្វើបានគង់ហើយតំបន់អរ៉ែងក៏បានធ្វើយ៉ាងច្រើននៅទីនោះដូច្នេះហើយបើសិនរៀបរាប់គ្រាន់តែចំនួនដើមឈើបេងកញ្ញូងញាំងនួនដែលអាត្មាបានដាំនៅក្នុងបណ្ដាខេត្តទាំង5នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ជាគុណតម្លៃសម្រាប់ជួយទប់ស្កាត់អាកាសធាតុប្រែប្រួលលើភពលោកហើយអនាគតទៅក៏អាចក្លាយជាធនធានសេដ្ឋកិច្ចរបស់ជាតិដែរបើប្រៀបធៀបទៅជាមួយនឹងបុគ្គលការពារពីងប្រហុកឈ្មោះជាមសុគ្រាន់តែអង្គុយជាប្រមាថថាប្រជាធិបតេយ្យមិនបាច់ចាំខំទេមិនបាច់ចាំធ្វើនយោបាយទេដូច្នេះខ្ញុំកណាអាត្មាចង់ផ្ដល់ពីលលាទៅដល់លោក007ឲ្យធ្វើការអត្ថាធិប្បាយចំពោះទេសនាជាមសុថាមិនបាច់ចាំធ្វើនយោបាយទេហើយក៏មិនបាច់ចាំខំដែរប្រជាធិបតេយ្យនឹងបានឯងតើលំអានប្រវត្តិសាស្ត្រ
ដែលពុព្វពិរោះខ្មែរយើងធ្វើការតស៊ូការពារទឹកដីតើដេកនៅចាំឲ្យវាបានជ័យជំនះឬក៏ពួកគាត់មានការពាក្យលីដើម្បីបានប្រជាធិបតេយ្យសូមអញ្ជើញលោក007សូមអញ្ជើញលោក007ណាអឺអត់លឺសូដាច់ដាច់ឥឡូវគណៈលឺសូអឺអរគុណណាតិគុណចំពោះសំណួរនេះគណៈក៏ចង់បញ្ចេញកម្រិតអំពីបញ្ហាលោកជាប្រសពដែលបាននិយាយគាត់និយាយថាប្រជាធិបតេយ្យនឹងអត់យកតែដាំបាយស៊ីទេប៉ុន្តែឥឡូវគណៈសួរចេះវិញបើសិនជាសត្វស្វាវាអត់ធ្វើចលនាទេតើវិវត្តរបស់មនុស្សកើតទេមនុស្សល្ងង់ដែលមិនខំរៀនតែចេះទេនឹងអត់យកតែដាំបាយស៊ីទេចុះធ្វើម៉េចដើម្បីបានប្រជាធិបតេយ្យរបស់ស្រុកខ្មែរយើងទទួលយកតាមពីកោត1យើងចាប់ផ្ដើមអនុវត្ត20ឆ្នាំក្រោយមកយើងបានកាត់ផ្ដាច់ប្រជាធិបតេយ្យហើយនៅពេលណាដែលខ្មែរមានប្រជាធិបតេយ្យបើយើងនៅធ្វើរបៀបហ្នឹងអញ្ចឹងហើយបានថាលោកជាមសុកនេះនិយាយដោយអត់និយាយចេះដោយអត់ចេះអញ្ចឹងបានគណៈចង់ផ្ដាំទៅដល់យុវជនទាំងអស់និងបងប្អូនរួមជាតិទាំងអស់ការលោកស្ដាប់លោកជាមសុកអំពីនយោបាយគឺអស់លោកនឹងចូលរំដៅរបស់យួនហ្នឹងពួកគាត់និយាយសពថ្ងៃគាត់និយាយឲ្យខ្មែរល្ងងមិនមែនឲ្យខ្មែរចេះទេគណៈនៅចាំមុខពេលមួយគាត់ចង់ឲ្យយោបល់ទៅលោកហ៊ុនសែនពីរឿងដីធ្លីប៉ុន្តែគាត់យកគំនិតប្រជាធិបតេយ្យទៅនិយាយប្រាប់ហ៊ុនសែនយើងសួរថាមូលហេតុអីបានហ៊ុនសែននឹងយកគាត់ដាក់នៅfresh new ដោយសារជាសុកនឹងនិយាយរិះគន់លោកសំរាស៊ីនិយាយរិះគន់គណៈបក្សសង្គ្រោះជាតិហើយបើលោកចង់ឲ្យយោបល់លោកហ៊ុនសែនខ្ញុំលើកគំរូមួយលោកកែមលៃមួយជីវិតរបស់គាត់គាត់បានធ្វើកិច្ចការសង្គមយ៉ាងច្រើនដើម្បីជួយខ្មែរគាត់បានឲ្យយោបល់គាត់បានធ្វើការវិភាគធ្វើម៉េចដើម្បីឲ្យសង្គមយើងរីកចម្រើនទីបំផុតគាត់បានពាក្យពីនាយករដ្ឋមន្ត្រីខ្មែរថាអាក្មេងចម្លើយប៉ុន្តែលោកជាមសុខគាត់ខំធ្វើការចម្ងាយជាង10,000គីឡូគាត់បានកិត្តិយសដកឧត្តមម្ដងពីនាយករដ្ឋមន្ត្រីខ្មែរសួរថាហេតុអីបានមានភាពខុសគ្នាអញ្ចឹងនៅពេលដែលលោកកែមលៃគាត់ចាប់ផ្ដើមបើកលន់ដូនខ្មៅឲ្យខ្មែរដឹងលោកកែមលៃត្រូវបានគេសម្លាប់ហើយរកគិតតកអត់ឃើញទេរាល់ការសម្លាប់អ្នកស្នេហាជាតិនេះខ្ញុំលើកឧទាហរណ៍តែបបបរោះលោកកែមលៃមួយឯងហើយដល់មានច្រើនណាស់ដែលយើងរាល់មិនឃើញបងប្អូនដឹងប៉ុន្តែលោកជាសុខគាត់បាននិយាយថាលោកនាយករដ្ឋមន្ត្រីនឹងស្អីក៏ដឹងដែរសូម្បីតែថ្មីថ្មីនេះក្រុមអង្គភាពថោកចង់ឲ្យមានស្រីស្រីណាទូប្រជុំគ្នាបោះទូរស័ព្ទចោលទិញទូរស័ព្ទថ្មីអីនាយករដ្ឋមន្ត្រីដឹងទាំងអស់ចុះហេតុអីបើឈើខ្មែរ 70% យួរតាមខ្ទេចហ្មងក៏នាយករដ្ឋមន្ត្រីអត់ដឹងណាសម្រាប់លោកកើតឡើងសម្រាប់អ្នកស្នេហាជាតិនិងបញ្ហាយ៉ាងច្រើនអយុធធម៌ក្នុងសង្គមមិនក៏ហ៊ុនសែនអត់ដឹងចុះអារឿងអញ្ចឹងមិនក៏ដឹង
អូខេបងប្អូនសូមពិចារណាហើយលោកជើងសុកហ្នឹងរៀននិយាយឲ្យស្គាល់អំពីយុត្តិធម៌និងអយុត្តិធម៌ផងកុំនិយាយនាំខ្មែរទៅភ្លើអស់អញ្ចឹងបាត់អស់នៅមនសិការជាតិនេះជាទស្សនៈទី1ដែលខ្ញុំចង់ផ្ដាំទៅលោកជើងសុកណាអូខេអរគុណលោកសុនសុនពេលខ្មាសុំចិនរ៉ាន់ពូដល់ញាតិញោមដែលអញ្ជើញចូលមកកាន់បន្ទប់ផ្សាយរបស់ខ្ញុំកណ្ដាលអាត្មាភាពមែនទែនអឺរូបជើងសុកដែលចូលរួមធ្វើបាតកម្មដែលយកមកដាក់នេះអឺមិនមែនជារូបកាត់តទេព្រោះព្រោះថ្ងៃនោះជើងសុកបានតែចូលរួមបាតកម្មដែរប៉ុន្តែអាចដោយសារការឈោនឹងមិនត្រូវគ្នាមិនទីមគ្នាអីអាចគេយកមកកាត់តប៉ុន្តែគេបង្ហោះនៅតាមបណ្ដាញសង្គម Facebook ប៉ុន្តែថ្ងៃនោះគ្រប់គ្នាទាំងលោក007ក៏បានដឹងថាជើងសុកទៅចូលរួមបាតកម្មនៅមុខសេតវិមានរូបនេះគឺរូបនៅមុខសេតវិមានក្នុងខែ12ឆ្នាំ2017ចុងឆ្នាំ2017ណាចិនរិនពូបានទៅធ្វើបាតកម្មនៅនុងហើយយើងក៏មានបាតកម្មដែរនៅក្នុងខែ12ឆ្នាំ2018អញ្ចឹងមានវត្តមានជើងសុកនឹងមកហឺននឹងបានទៅចូលរួមធ្វើបាតកម្មនៅនុងមែនចិនរិនពូដូច្នេះហើយញាតិញោមដែលចូលមកឈ្មោះញោមកាំងស៊ីណលនេះសូមញោមមេតាជ្រាបថារូបនឹងគឺរូបជើងសុកមែនគាត់បានអញ្ជើញទៅចូលរួមធ្វើបាតកម្មនៅក្នុងទីក្រុង Washington DC នៅមុខសេតវិមានមែនចិនរិនពូហើយដោយលេខភាសាដែលលោកជើងសុកបានលើកឡើងអំពីការចោទប្រកាន់ថាអ្នកដែលចូលរួមធ្វើកិច្ចការអំពាវនាវឲ្យសហគមន៍អន្តរជាតិមានសហគមន៍អឺរ៉ុបធ្វើការដាក់សម្ពាធទៅឲ្យរដ្ឋាភិបាលខ្មែរនឹងកែតម្រូវនឹងស្ដារលទ្ធិប្រជាធិបតេយ្យផ្ដល់សិទ្ធិឲ្យអ្នកនយោបាយគេធ្វើនយោបាយដើម្បីការពារប្រព័ន្ធប្រជាធិបតេយ្យនៅក្នុងប្រទេសជាតិកម្ពុជាជាមសុបានលើកចោទប្រកាន់ថាជាការវាយបំបែកឆ្នាំងបាយតើអ្នកដែលវាយបំបែកឆ្នាំងបាយពិតប្រាកដជាអ្នកដែលទៅចូលរួមគាំទ្រនយោបាយចិនផ្ដល់ផលប្រយោជន៍ឲ្យចិនយួនហើយរំលាយប្រព័ន្ធប្រជាធិបតេយ្យដែលបានដើរយ៉ាងត្រដាប់ត្រដួសអស់រយៈពេលជាង25ឆ្នាំក្រោមការសម្របសម្រួលរបស់ស្ថាប័នអន្តរជាតិដែលមានការដឹកនាំដោយអង្គការសហប្រជាជាតិជាដើមចំពោះទស្សនៈនិងចំណុចនេះលោក007មើលឃើញថាអ្នកចូលរួមជំរុញឲ្យហ៊ុនសែនអនុវត្តគោលការណ៍ប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សជាអ្នកវ័យបំបែកឆ្នាំបាយដោយអវីដែលបុគ្គលការពារពីងពហុឈ្មោះជាមសុខបានលើកឡើងនេះលោកសូមអញ្ជើញអ្នកដែលប្រវេមាត់ថោកគឺលោកហ៊ុនសែនហើយអ្នកដែលប្រវេមាត់ថោកបំផុតនោះគឺលោកជើងសុកមិនមែនលោកសំរងស៊ីដោយគាត់និយាយហើយក៏មិនមែនអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់ប្រជាធិបតេយ្យដែរយើងដាក់ប្រជាធិបតេយ្យនេះយើងកំពុងតែសហការជាមួយនឹងមហាប្រទេសប្រជាធិបតេយ្យនិងសហគមន៍អន្តរជាតិដែលគេមើលឃើញថាស្រុកខ្មែរកំពុងតែបំផ្លាញនៅដំណើរការលទ្ធិប្រជាធិបតេយ្យក៏ប៉ុន្តែអ្វីដែលលោកជើងសុកមើលឃើញគាត់បែរជាថាគាត់កំពុងតែការពារលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរឬគាត់អ្នកត្រាប់បង្គោលជាតិនេះជាបំផ្លាញប្រជាធិបតេយ្យទៅវិញអាហ្នឹងឯងបានជាភាពផ្ទុយគ្នាត្រង់លក្ខណៈនេះខ្ញុំចង់ជម្រាបបងប្អូនអ្នកដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យគឺយួនចុះហេតុអីបានយើងនិយាយដល់យួនខ្ញុំសូមលើកឧទាហរណ៍ប្រវត្តិសាស្ត្រយើងដើម្បីឲ្យបងប្អូនយល់ថាមុននឹងខ្ញុំចង់និយាយអីអ្នកដែលបំផ្លាញសេចក្តីសុខរបស់ខ្មែរលើកទី1នៅពេលណាខ្ញុំនិយាយក្រោយបរាងមកវិញនៅពេលដែលកិច្ចជប់បាញ់របស់សហរដ្ឋអាមេរិកឆ្នាំ1913បានដាក់ចេញមក
យួនខាងយួនគេទទួលយកលាវគេទទួលយកប៉ុន្តែក្រមខ្មែរក្រហមអត់ទទួលយកទេហើយយើងសួរថាក្រមខ្មែរក្រហមនឹងគ្រប់គ្រងដោយអ្នកណាគឺគ្រប់គ្រងដោយហើយចុះហេតុអីបានគេអត់ទទួលយកអាបាត់ឈប់បាត់គឺយួនអ្នកបំផ្លាញសេចក្តីសុខរបស់ខ្មែរពេលហ្នឹងរដ្ឋាភិបាលលោកលន់ណុលហ្នឹងណាអញ្ចឹងយួនជាអ្នកវាយបំផ្លាញនៅសេចក្តីសុខនៅពេលដែលយើងបានរំដោះថ្ងៃ1975ក្នុងខ្មែរក្រហមហ្នឹងវាមាន2មួយអំនិយមយួនខ្មែរក្រហមនិយមចិនដែលសារខ្មែរក្រហមនិយមចិនមានវាសនាគ្រប់គ្រងអំណាចខ្មែរក្រហមនិយមយួនហ្នឹងអត់សុខចិត្តក៏បង្កើតបានពី78ដែលមានក្រុមលោកហ៊ុនសែនជាពេញតម្រិនដែលយើងបានឃើញហ្នឹងគ្រប់គ្រងដោយយួនហ្នឹងមកអីបំបែករដ្ឋាភិបាលខ្មែរមួយទៀតនៅចុះដូចនេះយួនវាយលើកទី2ណាណាឆ្នាំ75ទី2 79ទៅទាំងអស់ទី3នៅណាទី3គឺ2000ទី3បោះឆ្នោត97 93តាមសេចក្តីថាម៉េចពេលវាចាញ់វារងវាបវាយបំបែកគណៈបក្សហ៊ុនពេជ្រនៅទីរដ្ឋបហា97 98យកអំណាចទាំងស្រុងទេសិតតែក្រមយួនប៉ុន្តែខ្ញុំអត់និយាយយួនខ្ញុំនិយាយតែក្រម79ខ្ញុំបែងចែកជា2 7មករា1979មកដល់7មករា1991នឹងជាក្រម7មករាអត់ស្របច្បាប់ដែលយួនស្លៀនពៀនប៉ុន្តែអពី93ទេរហូតមកដល់បច្ចុប្បន្ននេះគឺជាក្រម7នាក់ស្របច្បាប់យើងឃើញមើលតើអ្នកដឹកនាំនឹងគឺអ្នកណាមិនក្រមនឹងដដែល3 4ណាអញ្ចឹងយើងមើលចំហ9មកតើអ្នកណាតាមសពយើងខ្វះឆ្នោតឡាប់ឡែទៅស្ដាច់ទឹកនេះទៅខាងទឹកឆោតដែលយើងអត់គោរពមកកិច្ចព្រមព្រៀងនេះយួនគេយកបានយួនគេវាថាលើកទី3គណៈបាក់ពិភពវាបញ្ហាលើកទី4កាត់ផ្ដាច់លទ្ធិប្រជាធិបតេយ្យគឺកាត់2017គណៈបាក់សង្គ្រោះជាតិដូច្នេះលោកសាខ្ញុំប្រៀបធៀបឲ្យងាយយល់គឺគាត់និយាយជាកែបំរើនេះអញ្ចឹងអ្វីដែលបំផ្លាញឆ្នាំបាយខ្មែរនៅសប្ដាហ៍នេះគឺយួនគេចង់ដកអ្វីដែលខ្មែរមានស៊ីមានចុកសប្ដាហ៍ហ្នឹងណាឲ្យទៅដូច79វិញឬក៏ទៅតាម75អញ្ចឹងហើយបានគេរំលាយគណៈបក្សសង្គ្រោះជាតិយើងសួរតាមូលហេតុអីគេរំលាយគណៈបក្សសង្គ្រោះជាតិព្រោះបើសិនជាយើងឲ្យបោះឆ្នោតតាមបាក់អធិបតេយ្យទោះជាប្រដាក់ប្រដប់យ៉ាងម៉េចក៏ដោយគាត់ស្មៃយើងអង្គប្រឹងជារីករាល់ថ្ងៃពងប្រយុទ្ធប្រឆាំងជាមួយនឹងជនប្រជាការមែនយើងតែសេបានក្រៃថាម៉េចយួនគេប្រមាថគេថាបើសិនជាទុកអញ្ចឹងឲ្យនៅបានក្រៃថាគេនឹងចាញ់ព្រោះបោះឆ្នោតដោយប្រជាធិបតេយ្យយើងនិយាយពីគោលការណ៍របស់គណៈបកមួយមួយនឹងយើងឆ្លោះគ្នាតាមដងតាមកណិតបញ្ញាឆ្នាំគេឃើញតែផ្នែកប្រមូលផ្ដុំអញ្ចឹងគេទៅរំលាយចោល2017ប៉ុន្តែការរំលាយ2017នេះនៅក្នុងគោលបំណងគេមួយដែលលោកហ៊ុនសែនគាត់អត់ដឹងទេ
គោលបំណងយ៉ាងម៉េចគោលបំណងចង់ឲ្យខ្មែរនឹងមានសង្គ្រាមសួរថាហេតុអីបានចង់ឲ្យខ្មែរមានសង្គ្រាមបើយួនវាដាក់គ្រប់គ្រងអំណាចហើយហ្នឹងកាលពី70មកដល់65យួនអត់គ្រប់គ្រងអំណាចទេចលនាខ្មែរក្រហមហ្នឹងខំវាយយកអំណាចមកដល់វាយយកអំណាចមកអត់មានវាសនាគ្រប់គ្រងអំណាចខ្មែរក្រហមចិនហ្នឹងអ្នកគ្រប់គ្រងអំណាចក៏ខំវាយ79បានគ្រប់គ្រងអំណាចរហូតគេសួរថាហេតុអីបានវានៅតែខ្វាយនឹងបញ្ហាទៀតណែចំណុចនេះជាចំណុចដែលខ្វាយទាំងអ្នកនយោបាយទាំងអ្នកកាន់អំណាចត្រូវតែទប់ស្កាត់បើសិនជាយើងជាអ្នកស្រឡាញ់ខ្មែរកុំឲ្យខ្មែរធ្លាក់ទៅក្នុងភ្លើងសង្គ្រាមទៀតសេអនុគាត់ជា3ដាយកឯករាជ្យដែលយើងប្រសិទ្ធនាមឲ្យប៉ុន្តែគាត់បានដុតឯករាជ្យចោលឥឡូវនេះយើងប្រសិទ្ធនាមឲ្យថាហ៊ុនសែនហ្នឹងគាត់ជា3ដាសន្តិភាពចុះតែទង្វើដែលគាត់ធ្វើពី2017មកដល់ថ្ងៃនេះគាត់កំពុងតែបំពួកភ្លើងបង្កាត់ភ្លើងដុតសន្តិភាពតែគាត់អត់យល់ទេគាត់គិតថាគាត់ការពារសន្តិភាពការពារស្នាក់បាយទៅវិញនឹងហើយជាចំណុចដែលយើងវិភាគមិនដល់គិតមិនដល់យើងគិតថាហ៊ុនសែនហ្នឹងចង់បានអំណាចទៅឲ្យកូនចៅគាត់មែនទេគឺជាគំនិតរបស់យួនដើម្បីគេឈានឲ្យខ្មែរកើតសង្គ្រាមក្នុងរយៈពេល5ទៅ10ឆ្នាំទៅមុខទៀតវាមានមូលហេតុពីរមូលហេតុទី1គឺពីរឿងទឹកដីបើបងប្អូនបានមើលបានចាប់អារម្មណ៍អំពីអ្នកប្រវត្តិសាស្ត្រអន្តរជាតិគេបានប្រាប់ហើយតាំងពី2012គេប្រាប់ថាដីសណ្ដរកម្ពុជាក្រោមនឹងលិចចូលទឹកក្នុងរយៈពេល100ឆ្នាំអញ្ចឹងហើយបានយួនគឺមានការព្រួយបារម្ភណាស់រួមផ្សំនឹងគោលគំនិតរបស់ហូជីមិញដែលគេលើកផែនទីឥណ្ឌូចិនរបស់បារាំងបង្ហាញនៅកម្មអភិបាលគេថាផែនទីនឹងរៀងអីឲ្យបងប្អូនមើលវារៀងដោយសត្វនេះក្បាលធំកន្ទុយធំខ្លួនតូចដើម្បីឲ្យនេះនឹងមានកម្លាំងខ្លាំងខ្លាត្រូវតែយកខ្មែរត្រូវតែយកលាវអានេះជាទ្រឹស្ដីជាគំនិតរបស់ហូជីមិញតាំងពី50 60ឆ្នាំមុនប៉ុន្តែអត់បានដឹងថាផ្ទៃដីកម្ពុជាក្រោមនឹងលិចចូលទៅក្នុងសមុទ្រក្នុងរយៈពេល100ឆ្នាំទៅមុខទៀតទេដូច្នេះរួមផ្សំនឹងគំនិតហូជីមិញនិងស្ថានភាពសពថ្ងៃតើមេដឹកនាំយួនសពថ្ងៃគេកំពុងគិតអីបងប្អូនគិតមើលនឹងហើយដែលខ្មែរមានបញ្ហាដើម្បីបានដែនដីជួយជំនួសនៅដែនដីសណ្ដោះហ្នឹងចាំបាច់ត្រូវតែយល់ខ្មែរជាចាំបាច់បងប្អូនត្រូវតែយល់កន្លែងនឹងឲ្យច្បាស់ហ្នឹងទី1ទី2គេចង់ដកលោកហ៊ុនសែនចេញដើម្បីកាត់បន្ថយអធិបតេយ្យចិនពួកបើបណ្ដាយឲ្យចិននៅដូចសពថ្ងៃនោះយួនមិនអាចយល់ខ្មែរបានទេវាជាឆ្អឹងដែលតឹងកមួយហាក់បីដូចជាប្រាំងមកគ្រប់គ្រងអញ្ចឹងយួនបង្រំយកខ្មែរតាំងពីមុនប្រាំងមកដោយសារប្រាំងមកស្លាប់បានជិត100ឆ្នាំណាចាំដល់ទៅកលេបអត់ទៅអញ្ចឹងដែលកំពុងមកសពថ្ងៃនេះវាជានយោបាយដែលយើងអាចយល់ថាពីរខ្ញុំជឿថាលោកហ៊ុនសែនក៏គាត់មានគំនិតអញ្ចឹងដែរក៏ប៉ុន្តែគំនិតនេះក៏កើតក្រោយយួនហើយបើសិនជាលោកហ៊ុនសែនចង់ឲ្យចិនជួយទប់យួនលោកហ៊ុនសែនកុំរំលាយគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនត្រូវតែអបកសោបខ្មែរនេះជាការស្រឡាញ់លោកហ៊ុនសែនទេដែលខ្ញុំចង់ឲ្យគំនិតទៅដល់លោកសែនហើយខ្ញុំចង់ឲ្យឮទៅដល់លោកហ៊ុនសែនទៅដល់ថ្នាក់ដឹកនាំនៃអ្នកស្រឡាញ់ជាតិទាំងអស់
អស់លោកយកចំណុចនេះតើគិតមិនមែនគណៈបកសង្គ្រោះជាតិនេះជាអ្នកមានកំហុសទេឥឡូវខ្ញុំយកទស្សនៈរបស់លោកជាងសុកដែលគាត់និយាយថាគណៈបកសង្គ្រោះជាតិនឹងបំផ្លាញឆ្នាំបាយខ្មែរខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍លោកជាងសុកមានកូនកំមុំខ្ញុំស្រឡាញ់កូនកំមុំគាត់កូនកំមុំគាត់អត់ព្រមខ្ញុំចាប់លោកតាមដានគឺខឹងទៅចាប់លោកខ្ញុំសុំទោសណាវាអត់ព្រមវាថាបន្តប្រាប់ម៉ែឲ្យវាខ្ញុំថាប្រាប់ប្រាប់ទៅស្មិចបើជ្រុលហើយតាពីថ្ងៃក្រោយមកលោកជាងសុកខឹងគាត់ដឹងក៏មករករឿងខ្ញុំប៉ណ្ដឹងខ្ញុំខ្ញុំបានប្រាប់ខ្ញុំសំសុំទោសគាត់ទៀតហើយខ្ញុំបួលគាត់ទៅញ៉ាំបាយមកពេលអញ្ចឹងដែរទិញរបស់ឲ្យកូនស្រីគាត់ទៅទឹកអស់ក្រែមសៅឲ្យផ្ញើតាគាត់ហើយកុំឲ្យខឹងខ្ញុំតាលោកជាងសុកព្រមនេះបើខ្ញុំធ្វើអញ្ចឹងនេះគណៈបកសង្គ្រោះជាតិសពថ្ងៃនេះតាំងពី2017នេះយើងសួរថាតើគេខុសអីបើគេបានយើងរំលាយគេបើលោកឯងចោទថាលោកកម្មសខាក្បត់ជាតិតើស្ថាប័នមួយណាកាត់ទោសឲ្យកម្មសខាក្បត់ជាតិនៅហើយចុះបើលោកកម្មសខាអត់ទាន់កាត់ទោសឲ្យតុលាការផងមូលហេតុអីលោកឯងរំលាយគណៈបកសង្គ្រោះជាតិនេះនេះស្មើនឹងឧទាហរណ៍ដែលខ្ញុំនិយាយមិញហ្នឹងតើលោកជួយសុខពោវមិននឹងទី1ទី2លើកឧទាហរណ៍ទី2ដើមឈើមួយដើមលោកឯងដាំបាន20ឆ្នាំខ្ញុំទៅខ្ញុំកាប់ចោលតើលោកឯងខឹងទេលោកឯងខឹងខ្ញុំប្រាប់លោកឯងដាំទៀតទៅនេះតែប៉ុណ្ណឹងវាចប់ហើយបើលោកឯងអត់រឿងខ្ញុំអាហ្នឹងអូខេដាក់បាក់អង្គុយយឺតចង់ធ្វើអីធ្វើទៅបើសិនជាលោកជាងសុកយល់ព្រមនៅឧទាហរណ៍ដូចខ្ញុំនិយាយវិញហើយបើគាត់យល់ឧទាហរណ៍ដូចខ្ញុំនិយាយវិញខ្ញុំចង់ទៅជួលផ្ទះគាត់អញ្ចឹងខ្ញុំជួល2ខែតែឲ្យសេចក្ដីសបត់មួយខ្ញុំមកខ្ញុំហ៊ានឲ្យ1ខែ10000ខ្ញុំជួល2ខែប៉ះក្រោយពីខ្ញុំចេញទៅខ្ញុំដុតផ្ទះគាត់ចោលហើយបដងខ្ញុំតែគាត់ព្រមទេមកគាត់ព្រមនៅចំណុចហ្នឹងគណៈបើទៀតទៅចូលចុះខ្ញុំអត់ខឹងទេអាហ្នឹងវានៅក្នុងខ្លងយួនណាខ្ញុំអាចនិយាយបានថាខ្មែរស្លាប់នៅក្នុង2ករណីករណីរបៀបខ្លាខំសັດករណីរបៀបពោះសម្លាប់សັດអញ្ចឹងករណីខ្មែរខ្លាខំសັດគេចាប់ដើមធ្វើពី2017ហ្នឹងដល់2023 28អាហ្នឹងរបៀបខ្លាសម្លាប់សັດដូច្នេះអ្វីដែលហ៊ុនសែនកំពុងធ្វើហ្នឹងអាហ្នឹងរបៀបខ្លាសម្លាប់សັດតែយួនគេរៀបប្លង់ខ្លាសម្លាប់សັດបានគេរៃថាឲ្យខ្មែរមានសង្គ្រាមប៉ុន្តែរបៀបពោះសម្លាប់សត្វតែខ្ញុំចង់ជម្រាបបងប្អូនឲ្យយល់ដែរខ្លាពេលណាវាចាក់សត្វបានណាយើងឃើញខ្លានឹងកំពុងហែកស៊ីយើងអាចដល់ដេញខ្លានឹងចេញសត្វនឹងមានសំណាងអាចរស់ឬក៏ងាប់ព្រោះខ្លាវាហែកមិនប្រកាសថាសត្វនឹងងាប់ទេវាស៊ីនឹងគឺសត្វអាចនឹងរស់យើងអាចជួយបានអញ្ចឹងស្រុកខ្មែរខ្ញុំចង់និយាយលើកឧទាហរណ៍ពី1953មកដល់ថ្ងៃនេះដល់ដែលយើងយកកិច្ចព្រមព្រៀងទៅប៉ារីគេបានប្រើពួយផ្សេងទៀតគេហៅបដិវត្តការភ្លើងរបស់សហភាពសូវៀតពេលយើងយកឯករាជ្យហ្នឹងបដិវត្តការភ្លើងតែយកមកវិញតែខ្មែរយើងមានបញ្ហាគឺយកបាន79ហ្នឹងហ្នឹងគេជំនាញមុនប៉ុន្តែអ្វីដែលលោកហ៊ុនសែនធ្វើ2017ហ្នឹងអាហ្នឹងរបៀបខ្លាសម្លាប់សត្វ
ហើយដែលយើងបោះឆ្នាំ5អាណត្តិ5អាណត្តិនេះគេហៅថារបៀបពោះអញ្ចឹងយួនវាយកទាំងសងខាងរបៀបខ្លាសម្រាប់សត្វក៏វាយករបៀបពោះសម្រាប់យកពោះសម្រាប់សត្វយ៉ាងម៉េចខ្ញុំចង់ឲ្យបងប្អូនចិត្តនៅពេលដែលឃើញពោះចាប់ផ្ដើមលេបសត្វបើគាត់ជួយជួយបានប៉ុន្តែសត្វហ្នឹងងាប់ហើយបាត់ពោះតិចយល់ហើយនឹងខ្លាពេលលេបស៊ីមិនប្រកាសថាងាប់ទេយើងអាចមានឆេនពីជួយបានឬក៏សត្វងាប់ប៉ុន្តែបើលេបបានគេថាសត្វហ្នឹងងាប់ហើយទោះជាយើងជួយបានក៏ងាប់ដែរអញ្ចឹងនិយាយអង្គសានកំពុងធ្វើសកម្មនេះដែលមិនព្រមតែយើងមើលឃើញនេះណាខ្ញុំនិយាយសរុបដោយថាពេលវេលាជាផ្លែអានេះគឺរបៀបខ្លះសត្វប៉ុន្តែពោះសត្វយ៉ាងម៉េចដែលកំពុងធ្វើសកម្មនេះខ្ញុំសកំពុងតែខឹងខំនិយាយប្រហែលខែអស់បាត់ឆ្នាំហើយខំដេញលោកសំនស៊ីនឹងឲ្យទៅឃៀនហើយមិនតែនយោបាយនឹងព្រមចូលថាលើកមុននោះលោកសំនស៊ីនៅហ៊ុនសែននឹងក៏កបាត់ឲ្យយើងចូលឲ្យទៅសុំអីនោះយើងមិនអានឹងគេហៅថារបៀបពោះសកស្រាក់ចិត្តជាលោកកម្មសខាលោកសំដឹងស៊ីឬក៏គណៈបច្ចុប្បន្នទៀតសពថ្ងៃនឹងទៅធ្វើរបៀបហ្នឹងគេហៅពោះបានគេថាម៉េចយើងទៅបោះឆ្នោតតាមគំនិតហ៊ុនសែនតាមគំនិតយួនដោយធ្វើកន្លងមកអានឹងគេរបៀបពោះសម្រាប់សាក់បានដាក់យួនគេបញ្ចូលជនជាតិគេមកឲ្យកាន់តែកាន់ឡើងច្រើនឡើងចឹងយើងមើលនៅក្នុងបញ្ជីបោះឆ្នោតហ្នឹងតែយួនមានប្រមាណហ្នឹងនៅពេលដែលគេចូលគ្រប់ចំនួនអូទីហត់ដល់2023 2028កំថាឡើយក៏ជួបបកផ្នែកអឯករាជឲ្យយកដល់ឆ្នាំយកអូកងម៉ាទៅធ្វើកោជួបបកតែបោះឆ្នោតចាញ់គេដែរព្រោះគេរៀបចំបញ្ជីកោជួបបកហ្នឹងគេធ្វើយួនឲ្យទៅជាផ្នែកហើយហើយនៅក្នុងហ្នឹងវាមានទ្រឹស្ដីហូជីមិញមួយគេប្រាប់ថាកុំឲ្យផ្នែកត្រូវឲ្យយួនស្លៀកសរងម៉ែវិញនេះភារកិច្ចលោកសានកំពុងតែធ្វើសពថ្ងៃអាហ្នឹងឯងគេហៅថារបៀបយកតាបើតើការបោះឆ្នោតរបៀបបន្តទៅទៀតគឺយើងនឹងខ្លាយទៅជាកម្ពុជាក្រោមទី2នៅក្នុងថ្ងៃណាមួយសំខាន់នេះសូមលោកជាងសពសិក្សាឡើងវិញហើយខ្ញុំក៏ចង់ប្រាប់ទៅលោកកម្ពុជាដេលីបើសិនជាអញ្ជើញលោកជាងសុកទៅសម្ភាសកុំសួរលោកជាងសុកអំពីនយោបាយសួរលោកជាងសុកអំពីប្រវត្តិសាស្ត្រឲ្យលោកជាងសុកនិយាយប្រវត្តិសាស្ត្រឲ្យបានច្រើនដើម្បីឲ្យលោកហ៊ុនសែនហ្នឹងគាត់ស្ដាប់ដើម្បីឲ្យគណៈបកប្រជាជនហ្នឹងស្ដាប់ព្រោះមន្ត្រីនៃគណៈបកប្រជាជនហ្នឹងសិតជាមនុស្សអត់បានរៀនសូត្ររៀនសូត្របានតិចណាស់ជួយនេះអត់យល់អំពីប្រវត្តិសាស្ត្រខ្មែរទេអើគាត់និយាយប្រវត្តិសាស្ត្របានច្រើនខ្ញុំទទួលស្គាល់ថាគាត់និយាយប្រវត្តិសាស្ត្រល្អប៉ុន្តែគាត់អត់ចេះធ្វើនយោបាយទេមូលហេតុអីបានខ្ញុំថាគាត់អត់ចេះធ្វើនយោបាយដូចខ្ញុំជំនាញមុនពួកគាត់អត់ដឹងថាអានឹងជាគំនិតយ៉ាងណាផងទេណាអស់លោកដឹងទេហេតុអីបានហ៊ុនសែនមិនខំធ្វើដូចហ្នឹងហើយហេតុអីបានគណៈបព្វជិជនខំធ្វើដូចហ្នឹងហើយភារកិច្ចរបស់គណៈបព្វហ្នឹងហ្នឹងតាមកំណត់ទៅមកពីណាហេតុភារកិច្ចវាមកសង្ឃាដើម្បីអីភារកិច្ចទី1គឺកាងអំណាចលោកជាងសុកដឹងតាថ្ងៃនេះបានតកាងអំណាចហើយកាងអំណាចໃຄបំរើអ្នកណា
អនុត្រភាពវាទីយំរបស់យួនមានខ្មែរពីណាមកអត់មើលមើលខ្ញុំខ្មែរពីណាមកអ្វីដែលខ្ញុំកំពុងធ្វើនេះគឺដើរនៅក្នុងខ្លងយួនទាំងអស់ទាំងប្រឆាំងទាំងប្រឆាំងទាំងប្រឆាំងសកម្មទាំងរៀនទាំងនិស្សិតទាំងបច្ចុប្បន្នខ្ញុំហ៊ាននិយាយអញ្ចឹងឥឡូវអរសួរថាចាឥឡូវនឹងយួនចូលតាមផ្លូវណា2017នេះបាទសិនទៀតឯកូនមានពេលឲ្យខ្ញុំបកស្រាយគណៈមិនបកស្រាយប៉ុន្តែថាពេលវេលាយើងវាតិចឯកូនអាចជាសំណួរអីអានឹងឲ្យឬក៏ឲ្យគណៈនិយាយបន្តអានឹងគណៈចេះនិយាយព្រោះបាទអូខេអូខេលោក007ដោយសារយើងអស់ពេលវេលាដល់ដល់40នាទីទៅហើយប៉ុន្តែយើងនៅមានដំណាក់កាលទី2ដែលត្រូវធ្វើការបកស្រាយជូនអ្នកប្រជាធិបតេយ្យថាតើត្រូវសម្រេចចិត្តយ៉ាងណាដើម្បីរៀបចំផែនការកម្ពុជាដើរតាមពីក្រោយផែនការរបស់យូនដែលគេបានរៀបចំក៏ប៉ុន្តែអាត្មាចង់ចម្រើនពរទៅលោក007ឲ្យធ្វើការឆ្លុះបញ្ចាំងបន្ថែមទៀតអំពីផែនការដែលជេមសុទន្លាក់ចលភាពអវិជ្ជមានរបស់របបក្រុងភ្នំពេញដែលបានធ្វើឲ្យប៉ះពាល់ដល់ធនធានធម្មជាតិផងដល់ប្រព័ន្ធនៃការគ្រប់គ្រងរដ្ឋផងហើយធ្វើជាសត្រូវជាមួយនឹងទីផ្សារសេរីរបស់អន្តរជាតិផងបែជាជេមសុបំភ្លេចចោលមើលអានឹងមិនឃើញវិលត្រឡប់មកជាតែបុគ្គលណាដែលកំពុងតែធ្វើការប្រឆាំងជាមួយនឹងរបបលោកហ៊ុនសែនទូអង្គគិតជាអាត្មាគិតជាលោកសំរៀងស៊ីគិតជាអ្នកណាដែលខំប្រឹងជួយជំរុញឲ្យមានសកម្មភាពចូលរួមរបស់ប្រជាពលរដ្ឋខ្មែរនឹងឲ្យចូលរួមមកច្រើនហើយគិតចាត់ទុកថានេះជាបញ្ហានៃការវាយបំពេកឆ្នាំបាយផ្ទុយទៅវិញលក្ខខណ្ឌនៃការចង់បានរបស់អន្តរជាតិគឺចង់បានការគោរពសិទ្ធិមនុស្សហើយជាមសុបែជាក្រឡាស់សន្តិកាលពីឆ្នាំ2017យើងបើយើងរៀបទៅពីឆ្នាំ2013រហូតដល់ឆ្នាំ2017គឺជេមសុហាក់បីដូចជាឈរនៅក្នុងសមរភូមិអ្នកប្រជាធិបតេយ្យហើយជួយវៃហ៊ុនសែនមិនយូរប៉ុន្មានក្រោយពីហ៊ុនសែនធ្វើការសន្ទនាតាមទូរស័ព្ទហើយសរសើរថាជាអ្នកវិភាគដ៏ជ្រៅជ្រះម្នាក់ហើយជេមសុបោះបង់ការទីទានហ៊ុនសែនថាទៅសហការហើយក្នុងការនិយាយរបស់គាត់គាត់ថាគាត់ឡើងមកនិយាយនៅលើបណ្ដាញ Facebook នេះគឺដើម្បីបានផលប្រយោជន៍ផលទី1គឺបានផលខ្លួនគាត់ហើយផលទី2គឺឲ្យសង្គមខ្មែរតើលោកមើលឃើញថាជេមសុកំពុងតែបំពេញសេចក្តីត្រូវការជាលក្ខណៈផលប្រយោជន៍នយោបាយខ្លួនឯងឬក៏ធ្វើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋខ្មែរបើសិនជាលោកជេមសុធ្វើផលប្រយោជន៍ឲ្យប្រជាពលរដ្ឋខ្មែរមិនក៏មើលមិនឃើញអ្នកណាដែលលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋខ្មែររួមទាំងលួចអាសនៈគីផងសូមលោក007បញ្ជាក់ទស្សនៈចំណុចនេះបន្ថែមទៀតចរន្តពោអរគុណដល់គុណចេណាចង់ចាប់ផ្ដើមពីចំណុចដែលលោកជេមសុងគាត់បាននិយាយខ្លួនគាត់ស្គាល់គាត់ថាបើអសរិយភាពគាត់សុខចិត្តស្លាប់នឹងពីមុនណាប៉ុន្តែឥឡូវគាត់ឆេងជំហរមកគាត់ហើយគាត់បដូរជំហរគាត់ហើយហើយគាត់បានលើកឧទាហរណ៍ម្ដាយគាត់ថាសម្លាក់ស្រឡាញ់សម្ដេចសៀអនុណាគឺជាអ្នកមានបុណ្យគាត់ប្រាប់បងគាត់ម្នាក់ឲ្យពេលធ្វើទៅហ៊ានណាពេលចាញ់ច្បាំងមិនបាច់មានយន្តអីទេកូនអើយនិយាយតែសេះសេះសេះហានុសេះសេះហានុទៅគេបាញ់អត់ត្រូវទេប៉ុន្តែទីបំផុតក្រោយមកម្ដាយគាត់គាត់តែឃើញរូបថតសេះអនុស្អប់សឹងតែយកដុតចោលជេរបន្តិចបដាសាអូនឹងទី1ទី2ទៀតលោកជេបសុកគាត់ថាគាត់បានធ្វើកំហុសកាលគាត់នៅក្មេងគាត់គាត់សម្លាញ់ស្រឡាញ់សម្ដេចសេះអនុដែរគិតថាសេះអនុនឹងធ្វើត្រូវបានតែក្រោយមកទើបគាត់ដឹងថាជាកំហុសរបស់សៀននោះ
ទី2កំហុសរបស់គាត់គាត់បាក់គ្រប់គ្រងកិច្ចព្រមព្រៀងក្រុងប៉ារីសគាត់គិតថាអន្តរជាតិនឹងធ្វើត្រូវទីបំផុតទីមកមកដល់ថ្ងៃអន្តរជាតិនឹងអត់ធ្វើត្រូវទេបំផ្លាញខ្មែរបាញ់ខ្មែរចឹងគាត់អត់គ្រប់គ្រងគាត់ទៅគ្រប់គ្រងលោកហ៊ុនសែនគាត់គិតថាគាត់ធ្វើត្រូវដូច្នេះមួយជីវិតរបស់លោកជាសោះគាត់នៅតែគិតខុសជារៀងរហូតព្រោះគាត់អត់មានអ្នកនយោបាយទេអស់លោកកុំជឿគាត់គាត់អ្នកប្រវត្តិសាស្ត្រអញ្ចឹងទុកឲ្យគាត់និយាយប្រវត្តិសាស្ត្រទៅអញ្ចឹងបានផ្ដាំទៅដល់គ្រប់មីឌៀទាំងអស់បើសម្ភាសលោកជាសោះមេតាសួរប្រវត្តិសាស្ត្រកុំឲ្យគាត់និយាយនយោបាយព្រោះនិយាយនយោបាយខ្មែរតែខ្ញុំនិយាយពាក្យកាត់ឥឡូវលោកសុខខ្ញុំបាញ់និយាយអីបើលោកលោកហ៊ានភ្នាល់វិញប៉ុន្តែលោកមិនអ្នកលេងល្បែងបាទខ្ញុំហ៊ានភ្នាល់បោះលោកហ៊ុនសែនបើអត់ចក្តីសុខឲ្យខ្មែរបានហ៊ានភ្នាល់ហើយលោកគិតថាបាក់ពួករបស់គណៈបកប្រជាជននឹងរកចក្តីសុខរូបភាពរីចម្រើនឲ្យខ្មែរបានក្នុងរយៈពេល20ឆ្នាំទៅមុខទៀតបើអត់មានការផ្លាស់ប្ដូរខ្ញុំចាញ់លោកឯងបាទដៃឥឡូវណែដល់ខ្ញុំមិនបាច់និយាយច្រើនខ្ញុំហ៊ាននិយាយអញ្ចឹងព្រោះខ្ញុំមានទស្សនៈរបស់ខ្ញុំច្រើនណាស់ដែលឃើញផលលំបាកដែលធ្វើធៀបហិនហើយរបស់ខ្មែរដោយសាសនាដៃលើច្រើនក្រោមគំនិតខ្លួនបើគេតាមចម្រើនធ្វើម៉េចគេយកខ្មែរបានបើលោកហ៊ុនសែនដឹងគំនិតហ្នឹងលោកសុខដឹងគំនិតហ្នឹងហេតុអីមិនអោបសសរខ្មែរខ្មែរខ្មែរពេលដែលយើងបំផ្លាញខ្មែរហ្នឹងគេជាចន្លោះប្រហោងដែលយួនជ្រៀតជ្រួលបានអាមានកំហុសអីទេលោកហ៊ុនសែនគឺជាអ្នកមានកំហុសឥឡូវលោកឯងថាលោកហ៊ុនសែនជាបៃតងអភិភិបលោកហ៊ុនសែនជាអ្នកបាយរ៉ូហ្វាយខ្មែរស៊ីប៉ុន្តែលោកឯងចាំមើលទៅមួយជីវិតសេះអនុគាត់ធ្វើការបម្រើជាតិបណ្ដាទីបំផុតខ្មែរបាត់បង់អីខ្លះគាត់ដែរទទួលខុសទេមេដឹកនាំខ្មែរដែរទទួលខុសទេគ្រប់ជំនាន់ទាំងអស់លោកហ៊ុនសែនថ្ងៃនេះក៏ដូចគ្នាដែរអញ្ចឹងខ្ញុំចង់បញ្ជាក់សូមឲ្យលោកហ៊ុនសែនអបក្រសោបខ្មែរលោកហ៊ុនសែនកុំយក EBA ហ្នឹងទៅស្មើនឹងអធិបតេយ្យជាតិអ្នកដែលបំផ្លាញជាតិខ្មែរនោះមិនមែន EBA មិនមែន GSP នេះទេវាមានតែមិត្តមើលឆ្នាំរបស់លោកហ្នឹងហើយនឹងមិត្តគ្រប់ជ្រុងជ្រោយយុទ្ធសាស្ត្ររបស់លោកដែលលោកកំពុងតែធ្វើសប្ដាហ៍ថ្ងៃហ្នឹងនិយាយមកទៅគឺចិនយួនទីអ្នកបំផ្លាញខ្មែរអូខេអូខេអរគុណលោក007អរអរគុណលោក007ចំពោះទេសនានេះក៏ប៉ុន្តែដោយលោក007បានលើកឡើងពីខាងដើមបាញ់មិញថាលោកជាមសុខគិតមិនដែលត្រូវម្ដងណាឡើយសូម្បីតែម្ដាយរបស់គិតដែលធ្លាប់ជឿសេអនុថ្វាយអង្គមហើយធ្វើសង្គ្រាមដើម្បីកុំអោយត្រូវក្រឹបងឹបនឹងគ្រាន់តែនិយាយឈ្មោះសេះអនុក៏អាចរួចផុតជីវិតដែរហើយខ្លួនគាត់ក៏ធ្លាប់ជឿនឹងសេះអនុដែរចុងក្រោយមកក៏ដឹងថាសេះអនុខុស
ហើយកាលពីឆ្នាំ2010រហូតមកដល់ឆ្នាំ2017ជាមសុតែងតែលើកឡើងគ្រប់វងជួបមនុស្សតាមសហគមន៍តាមអីច្រើនតានិយាយថារបបហ៊ុនសែននឹងជាអ្នកដែលបំផ្លាញបញ្ហាផលប្រយោជន៍ប្រទេសជាតិច្រើនណាស់បង្កើតបញ្ហាមានបំផ្លាញបង្កើតបញ្ហានឹងបំផ្លាញផលប្រយោជន៍ជាតិហើយជាមសុនឹងបានទីទៀនចុងក្រោយគាត់មើលឃើញថាហ៊ុនសែនធ្វើរឿងនឹងល្អត្រឹមត្រូវដោយការលើកឡើងរបស់007អញ្ចឹងចំពោះទស្សនៈនេះបើសិនជាជាមសុនឹងជាអ្នកប្រវត្តិសាស្ត្រជាអ្នកប្រវត្តិសាស្ត្រមួយល្អហើយបានដឹងពីហានិភ័យរបស់ជាតិហេតុអីក៏ជាមសុខ្លួនឯងនឹងសម្រេចចិត្តខុសសំបីតែឫសបុគ្គលជឿនៅលើទស្សនៈហើយជឿនៅលើមនោគមវិជ្ជានយោបាយក៏ជឿខុសតែជាមសុខហ្នឹងជាមនុស្សអីពិតប្រាកដបើជាទស្សនៈវិទូបើជាអ្នកប្រវត្តិសាស្ត្រមិនក៏មើលមិនឃើញអំពីចរន្តនយោបាយណាមួយដែលគូធ្វើឬក៏កើតក្រិនតែជាបុគ្គលម្នាក់ចូលចិត្តចង់ចាំចូលចិត្តអានចាំកាលបរិច្ឆេទចាំព្រឹត្តិការណ៍ខ្លះហើយឡើងមុននិយាយប្រាប់គេហើយយើងមើលទៅហាក់បីដូចកើតនឹងអ្នកចេះប្រវត្តិសាស្ត្រម្នាក់ប៉ុន្តែបើជាអ្នកចេះប្រវត្តិសាស្ត្រម្នាក់មិនក៏សម្លឹងមើលតែអ្នកដើរនាំនយោបាយម្នាក់កើតសម្លឹងមើលមិនឃើញផងតើគួរអោយតម្លៃបុគ្គលជាមសុខក្នុងត្រង់កម្រិតណាហើយអាមួយចំណុចដែលយើងមើលឃើញថាផ្ទៀងស៊ីបដែលជាមសុខវ័យឥឡូវគឺអត់វ័យអ្នកណាដែលធ្វើការជាមួយហ៊ុនសែនទេហើយគាត់អត់ហ៊ានប្រើពាក្យថារដ្ឋាភិបាលហ៊ុនសែនទេគាត់ប្រើថារាជការរាជការក្នុងភ្នំពេញគាត់ចង់បញ្ជាក់ថាគាត់នឹងគឺជាអ្នកដែលជាតិនិយមាសំបីតាពាក្យនឹងគឺគាត់ប្រើពាក្យអតីតកាលអត់ប្រើរាជរដ្ឋាភិបាលប្រើគាត់ប្រើរាជការពីព្រោះរាជការនឹងគឺគេប្រើក្នុងរបបសង្គមរាស្ត្រនិយមដោយសារការដឹកនាំរបស់ស្ដេចដូច្នេះហើយគាត់ចង់ប្រាប់ថាអូគាត់នឹងគឺជាអ្នកស្រឡាញ់ប្រទេសខ្លាំងណាពរិជ្ជការក្រុងភ្នំពេញនឹងធ្វើបានត្រឹមត្រូវខ្លាំងណាហើយគាត់បន្តជាប្រមាថអ្នកដទៃតើការប្រើពាក្យរាជការឬក៏ការចាត់ទុកថារបបហ៊ុនសែនបានដើរលើផ្លូវត្រូវដោយសារហ៊ុនសែនបានសាងសន្តិភាពដោយសារហ៊ុនសែនបានបង្កើនសេដ្ឋកិច្ចក៏ប៉ុន្តែបុគ្គលជាមសុខនេះភ្លេចគឺថាចិនហើយនឹងយូនជាអ្នកគូសផែនទីឲ្យគូសផែនទីឲ្យហ៊ុនសែនដើរក្រៅពីចិននឹងយូនគូសផែនទីឲ្យហ៊ុនសែនដើរនេះចិនយកធនធានខ្មែរស្ទើរតែអស់ហើយយូនក៏ទាញយកនឹងស្រូបយកទីផ្សាររបស់ប៉ុនខ្មែរហើយបញ្ជូនយូនឲ្យខ្លាយជាខ្មែរឥឡូវនេះវាខ្លាយទៅជារបត់មួយដែលមានការប្រួយបរំខ្លាំងនៅក្នុងស្ថាប័នរដ្ឋកម្ពុជាអ្នកជំនាញការមិនមែនទៅនឹងកើតឥឡូវទេគឺអ្នកជំនាញការយូនធ្វើការក្នុងស្ថាប័នរដ្ឋយូនណាស់មកហើយហេតុអ្វីបានជាមសុខមិនលើកចំណុចអស់នេះហេតុអ្វីបានលោកជាមសុខនៅតែធ្វើការវាយប្រហារតែក្នុងរង្វង់សំរងស៊ីជាក់ស្ដែងដោយកាលពីព្រឹកម្សិលមិញជាមសុខបានលើកឡើងនៅក្នុងសំណេរនៅក្នុងគណនី Facebook របស់គាត់ថាគាត់បានទប់ស្កាត់ប៉ុណ្ណេះហើយហេតុអ្វីក៏មិនចូលទៅធ្វើនយោបាយទៅតើឡៃនៅចាំអីទេព្រោះគាត់ទប់ស្កាត់មួយឆ្នាំនេះបានប៉ុណ្ណេះហើយឡៃនៅ LA អីទៀតតើទស្សនៈនេះចង់បង្ហាញឲ្យច្បាស់ថាគាត់នឹងជាអ្នកបង្កប់ខ្លួននៅក្នុងអ្នកប្រជាធិបតេយ្យដើម្បីជួយធ្វើជួយគឺធ្វើជាបលាយជួយតជាតយូឲ្យឱកាសទៅដល់ពួកជនប្រដាកាទេលោក007សូមជើញលោកជាសុខពាក្យឋានៈប្រវត្តិសាស្ត្របានសេចក្តីថាអ្វីដែលកើតហើយគេចងក្រងយើងយកមកអានយើងចងចាំពួកគាត់អត់ប្រាប់បានត្រាស់ដឹងទេអញ្ចឹងពពុទ្ធព្រះអង្គគាត់ត្រាស់ដឹងដោយសារគាត់មើលឃើញអតីតកាលគាត់មើលឃើញអនាគតកាលនិងបច្ចុប្បន្នកាលតើលោកជាមសុខគាត់អត់មើលឃើញថាអនាគតកាលខ្មែរនឹងខ្លាយទៅជាស្អីទេគាត់មើលឃើញបច្ចុប្បន្នកាលខ្មែរមានស៊ីមានចុកគាត់មើលឃើញអតីតកាលខ្មែរ
ដែលវាកើតកន្លងមកគាត់និយាយនឹងអត់ខុសទេព្រោះគាត់អត់ទាន់ត្រាស់ដឹងគាត់មិនមែនអ្នកនយោបាយអ្នកនយោបាយគេប្រមើមើលមុន20ឆ្នាំទៅ50ឆ្នាំឥឡូវគាត់ប្រមើមើលមើលតើបើនៅសភាពការដូចសពថ្ងៃតើខ្មែរកើតចេញជាអីប្រមើមើលមកវាចេញជាក្រីសុខឬក៏វាចេញបញ្ហាហើយអ្នកណាដែលបង្កើតមានបញ្ហាសំរងស៊ីគណៈបកអង្គជាតិកម្មសខាបុត្របន្តិចជេមសុកមកឆ្លើយមកអ្នកបង្កើតបញ្ហាដែរអ្នកវិជាធិបតីគេកំពុងតែដោះបញ្ហាណាណាចង់ឲ្យបាត់អា EBA ហ្នឹងព្រោះអាហ្នឹងវាជាសមិទ្ធផលរបស់ខ្មែរមិនមែនសមិទ្ធផលរបស់គណៈបកអង្គជាតិមិនមែនសមិទ្ធផលរបស់គណៈបកប្រជាជនទេប៉ុន្តែអាគណៈបកប្រជាជនវាកំពុងតែបំផ្លាញហើយអ្វីដែលវាបំផ្លាញហ្នឹងគឺវាចង់ឲ្យខ្មែរហ្នឹងមានបញ្ហានេះជាចំណុចសំខាន់អញ្ចឹងលោកជើងសុកទី1គាត់មិនមែនជាអ្នកនយោបាយខ្ញុំផ្ដាំហើយផ្ដាំទៀតក៏ស្ដាប់លោកជើងសុកនិយាយនយោបាយអស់បើអស់លោកស្ដាប់លោកជើងសុកនិយាយនយោបាយលោកអស់លោកទៅបំរើយួនទៅល្អជាងបាច់មកនិយាយភាសាខ្មែរទេនិយាយភាសាយួនទៅបំរើយួនយកមកទៅលោក007អូអូខេលោក007អាត្មាចង់លើកចំណុចមួយទស្សនៈនេជាតិនិយមមួយចំនួនគឺគេជំរុញលើកទឹកចិត្តឲ្យប្រពុតខ្មែរចូលរួមធ្វើនយោបាយឲ្យសកម្មហើយតាមគោលការណ៍ប្រជាធិបតេយ្យនិងគោលការណ៍អភិបាលកិច្ចល្អគេចង់ឃើញការចូលរួមយន្តការដ៏សំខាន់នៃសង្គមប្រជាធិបតេយ្យគឺការចូលរួមរបស់ប្រជាពលរដ្ឋហើយការចូលរួមរបស់ប្រជាពលរដ្ឋនឹងនាំឲ្យមាននយោបាយល្អហើយមានគោលនយោបាយល្អពីព្រោះការចូលរួមរបស់ប្រជាពលរដ្ឋគឺជាការបង្ហាញនូវកង្វល់ពិតនិងបញ្ហាពិតរបស់សង្គមប៉ុន្តែជាមសក់បែជាលួងពលរដ្ឋខ្មែរថាកុំអោយខ្វាយខ្វល់រឿងប្រជាធិបតេយ្យគង់តែមកដល់ទេគឺតែឆ្នាំបាយទៅតើទស្សនៈនេះជាការសម្លាប់ឧត្តមគតិទេបើតាមការយល់ឃើញរបស់លោកនឹងហើយជាខ្លាំងរបស់យួនឯកុនយួនគេអត់ដែលឲ្យខ្មែរគិតអំពីនយោបាយទេគេឲ្យគិតអំពីឆ្នាំបាយចាណាគិតបាន3ពេលក៏បានទៅណាគិតបាន2ពេលក៏3ពេលទៅឃើញសោះថ្ងៃយើងកំពុងតែឆ្លោះកាប់ចាក់គ្នាពីរឿងឆ្នាំបាយពីរឿងទ្រព្យសម្បត្តិដោយមិនគិតពីប្រទេសជាតិទេអញ្ចឹងនៅក្នុងធម៌ពុទ្ធវាមានមនុស្ស4ប្រភេទណាប្រភេទមនុស្សដែលនៅក្នុងគណៈបព្វជិជនហ្នឹងគឺប្រភេទមនុស្សដែលខ្លួនជាមនុស្សសត្វចិត្តជាដេរិឆានឬក៏ខ្លួនជាមនុស្សចិត្តជាប្រេតអាហ្នឹងឯងបានស៊ីមិនចេះឆ្អែតហ្នឹងឃើញកាប់ខ្ទេចកាប់ខ្ទីលក់ខ្ទេចលក់ខ្ទីហើយបើលោកជាមសុខមិនមើលឃើញអាបញ្ហាហ្នឹងឲ្យខ្មែរបំពេញតែឆ្នាំបាយអាហ្នឹងឯងជាចំណុចរបស់យួនខ្ញុំប្រាប់ថាដើរនៅក្នុងខ្លងយួនពួកគេកំពុងតែបំផ្លាញខ្មែរឲ្យខ្មែរសប្បាយឲ្យខ្មែរភ្លេចយើងមើលមើលអំពើអាបាយមុខនៅស្រុកខ្មែរដែលជាអវាទរបស់ពុទ្ធហាមផ្ដាច់ឲ្យមានហេតុអីបានឆ្នាក់ដឹកនាំខ្មែរដែលជាអ្នកកាន់សាសនាពុទ្ធស្នះសាសនាជាតិព្រះមហាក្សត្រសួរថា3នឹងខ្មែរមានទេខ្មែរមានព្រះមហាក្សត្រទេខ្មែរមានសាសនាទេខ្មែរមានជាតិទេ
បងខ្ញុំបោះសារនឹងទៀតច្រើនប៉ុន្តែខ្ញុំគិតថាគ្រាន់តែជាក្រដាស់ទេសប្ងៃវាដូចជាកុំព្យូទ័រអញ្ចឹងណាយើងសម្បោកុំព្យូទ័រតែអាសោះវាខាងក្នុងនោះវាអាលួយនេះបញ្ហាទាំងយើងគឺអញ្ចឹងច្រើនតែចេះរបៀបដូចជាសុកច្រើនគាត់ឯសញ្ញាបត្រច្រើនណាបាទខាងក្នុងអាលួយនិយាយតែមកខ្មែរវល់បរាត់បាត់អស់មេរះសកាជាតិអានឹងហើយដែលយើងឈានទៅកម្ពុជាក្រោមទី2ដែលខ្ញុំជំនាបថាជាទិសដៅរបស់យួនដែលគេត្រូវតែសម្លាប់ខ្មែរដោយវិធីខ្លាខំនិងវិធីពោះលេបអស់លោកយល់ទេវិធី2ហ្នឹងអស់លោកក៏បោះឆ្នោតគឺវិធីពោះលេបបើបោះឆ្នោតអត់គោរពនៅគោលការណ៍សេរីនិងយុត្តិធម៌ទេគឺនោះមិនមែនជាការបោះឆ្នោតតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេសប្តាហ៍នេះគេកំពុងតម្រង់អាហ្នឹងមិនក៏លោកឯងថាគេខុសអាអ្នកបំផ្លាញដែរគឺត្រូវទៅវិញយើងសិតតែជាចំណុចសួរដែលឲ្យលោកជាមសុកឆ្លើយតបជាមួយខ្ញុំតាម Messenger មកខ្មែរ007ហើយលោកទៅឆែកមើលខ្មែរ007មានមនុស្សស្អីស្អាតហ្នឹងនឹងប្រពន្ធខ្ញុំណាហើយខ្ញុំបានមកជឿឲ្យលោកឲ្យលោកតបបានខ្ញុំមកណាយយោបាយបាច់លោកទៅវិញកអយណាដើររណា40ឆ្នាំបណ្ឌិតដុកទេរាណាទេខ្ញុំហើកំប៉ុងដោយតែលោកចឹងមកយើងតបបានគ្នាឥឡូវខ្ញុំដាក់សំណួរឲ្យលោកឯងមួយបើបានលើឆ្លើយមកតើចំណិតចាប់ផ្ដើមនៃការកសាងខ្មែរនៅចំណុចណាអូខេអូខេអរគុណដោយសារពេលវេលាយើងមកម៉ោងបាត់ទៅហើយអូខេអរគុណលោក007ដីសាពេលវេលាយើងបានរំកិលខិតទៅមុខមួយម៉ោងទៅហើយនៅសល់តែ4នាទីទេចន្ទនពូអាចង់ឲ្យលោក007បញ្ចេញទស្សនៈអំពីការរៀបយន្តការឬក៏ថារៀបផែនការយុទ្ធសាស្ត្រសម្រាប់នេះប្រជាធិបតេយ្យដើម្បីយើងដើរឲ្យឆ្ងាយអំពីផែនការចិនយួនដែលគេចង់លៀបត្របាក់ទឹកដីខ្មែរហើយរៀបឲ្យខ្មែរបន្តឆ្លុះប្រកែកគ្នាហើយយកពាក្យផ្សះផ្សាជាតិក្រោយពីគេរៀបឲ្យខ្មែរឆ្លុះគ្នាហើយគេថាផ្សះផ្សាជាតិពង្រួមជាតិអភិវឌ្ឍជាតិប៉ុន្តែមុននឹងកើតពាក្យនឹងឡើងគឺគេរៀបឲ្យខ្មែរនឹងមានចន្លោះគេកកោបញ្ហាទីក្នុងខ្មែរនឹងឡើងកកោដោយទឹកធ្លុកក្របីដោយទឹកធ្លុកក្របីដេកឡើងល្អកកោណាស់ហើយបានគេចាប់ដើមប្រើពាក្យថាផ្សះផ្សាជាតិពង្រួមជាតិអភិវឌ្ឍជាតិហើយឥឡូវនេះយូនឹងឆាប់ចុងក្រោយវាគង់តែនឹងចេញពាក្យថាពង្រួមជាតិទៀតដូចជាជាមសុនិយាយចុងក្រោយវីដេអូមួយកាលពីម្សិលមិញគាត់និយាយថាចង់ឃើញខ្មែរត្រូវរូវគ្នាចង់ឃើញខ្មែររួមរំជាតិក៏ប៉ុន្តែអ្វីដែលជាមសុនិយាយគឺអ្នកណាដែលមិនបានការពារពីងប្រហុកជាមួយលោកលោកហៅគីអបបេថោលោកហៅគីអដេរិឆានលោកហៅគីថាអត់ប្រយោជន៍អចលម៉ាស៊ីនដូច្នេះចំពោះទស្សនៈចុងក្រោយពីលលាចុងក្រោយរបស់លោក007រយៈពេល5នាទីនេះតើលោកមានផែនការយ៉ាងណាដើម្បីប្រាប់ទៅខាងអ្នកជាតិនិយមនិងអ្នកប្រជាធិបតេយ្យនឹងរៀបចំផែនការដើរកុំអោយយើងតាមពីក្រោយយូនគ្រប់ពេលពីព្រោះលោកបានលើកឡើងម្ដងហើយម្ដងទៀតថាយើងដើរតាមពីក្រោយផែនទីដែលយូនគេគូអោយយើងដើរហើយយើងនេះសប្ងាយមិនមែនតែទទួលយកផែនទីប្រទេសជាតិពីយូនទេសូម្បីតែផែនទីនយោបាយផែនទីអាយុជីវិតជាតិក៏យើងដើរតាមយូនដែរដូច្នេះចំពោះទស្សនៈរបស់លោក007រៀបខ្លួនធ្វើយ៉ាងណាដើម្បីកុំឲ្យយើងដើរតាមផែនទីនយោបាយយូនដែលបានគូសរយៈពេលជាយូរឆ្នាំមកនេះសូមអញ្ជើញលោក007អូខេខ្ញុំ
ស់លោកមើលគោលជំហររបស់សម្ដេចសេនោះគាត់ប្រើពាក្យរុករួមជាតិនឹងប្រមាណឆ្នាំហើយតែខ្មែររុករួមបានណាមុននឹងគាត់ស្លាប់ក៏គាត់ប្រាប់ដែរខ្មែររុករួមខ្មែរខ្លាំងចុះហេតុអីបានហ៊ុនសែនបំបែកខ្មែរ2017ឥឡូវនេះខ្ញុំនិយាយអំពី2017ខ្ញុំបាននិយាយឯងចាប់ពី2017ដែលគេរំលែងគណៈបកសង្គ្រោះជាតិឥឡូវនេះខ្ញុំនិយាយផ្ដាំទៅលោកសំរងស៊ីនិងលោកកំសថានិងគណៈបកសង្គ្រោះជាតិបើសិនជាលោកចង់តស៊ូកុំដើរតាមជំហានក្រោយរបស់ហ៊ុនសែនព្រោះហ៊ុនសែនគាត់ដើរតាមជំហានយួនបើយើងដើរនៅក្នុងជំហានរបស់គាត់តើអស់លោកចង់ទៅធ្វើឯកអ៊ុកឬក៏អស់លោកចង់ទៅរំដោះសេរីភាពសួរខ្លួនឯងសិនបើសិនជាអស់លោកទៅធ្វើឯកអ៊ុកអានឹងអស់លោកធ្វើម៉េចទៅទៅខ្ញុំមិននិយាយទេប៉ុន្តែបើអស់លោកចង់រំដោះសេរីភាពទី1ខ្ញុំសូមឲ្យលោកសំរងស៊ីលាចេញពីប្រធាននៃចលនាសង្គ្រោះជាតិតាមផ្លូវច្បាប់ព្រោះអាចលនានេះវាជាចង់ចលនាចងរៃដែលអាពួកយួនកំពុងតែចាត់ការអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិពលលោកបង្កើតចលនានឹងអុយអត់ខុសទេក៏ប៉ុន្តែលោកបាត់យួរថ្នាក់ដឹកនាំនៃគណៈបកសង្គ្រោះជាតិមកពាក់ព័ន្ធជាមួយអូខេអានទី1សូមឲ្យលោកលាចែកពីតម្លៃនឹងសិនទី2សូមឲ្យលោកកឹមសខាផ្ញើសារចេញពីសរខ្មែរមកខ្ញុំកឹមសខាអត់ចេញពីការឃុំឃាំងពីក្នុងផ្ទះទេប្រសិនជាបាររដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះមិនអនុវត្ត5ចំណុចរបស់ EU ដូច្នេះសូមបងប្អូនដែលស្រឡាញ់សេរីភាពនិងយុត្តិធម៌មេត្តារួបរួមគ្នាដើម្បីទាមទារសេរីនិងយុត្តិធម៌សម្រាប់ប្រជាជនខ្មែរតើលោកកម្មការធ្វើបានទេពីចំណុចមួយចំណុចនេះលោកសំរងស៊ីធ្វើបានទេបើអស់លោកធ្វើបានប៉ុណ្ណឹងខ្ញុំជឿថាខ្មែរលៀងបែកបាក់ហើយចំណុចនឹងហើយដែលខ្ញុំចង់និយាយថាអ្វីដែលលោកធ្វើនៅក្នុងខំអង្យួនទាំងលោកកឹមសខាទាំងលោកសំរងស៊ីខ្ញុំលើកឧទាហរណ៍មួយដែលលោកកឹមសខានៅស្ងៀមស្ងាត់ប្រៀបធៀបទៅនឹងអ្នកស្រីអង្សានជីជីដែលគាត់ជាប់ឃុំ20ឆ្នាំនៅភូមាពេលដែលប្តីគាត់ស្លាប់អ្នកស្រីអង្សានជីជីទៅសុំរដ្ឋាភិបាលតើធ្វើបំប្តីនៅអង់គ្លេសរដ្ឋាភិបាលគេប្រាប់ថាគេឲ្យទៅប៉ុន្តែអត់ឲ្យធំទៅវិញអ្នកស្រីអង្សានជីជីសុខចិត្តអត់ទៅធ្វើបំប្តីសុខចិត្តនៅជាប់ពួកទៀតដើម្បីសេរីនឹងយុត្តិធម៌ចោះលោកកឹមសខាហេតុអីបើយើងទាមទារសេរីនឹងយុត្តិធម៌មិនក៏នៅស្ងៀមដោយមនុស្សងាត់អញ្ចឹងទៅតែចេញសារមួយដើម្បីលើកទឹកចិត្តលើកទឹកចិត្តមកដល់អ្នកគ្រប់គ្រងនៃគណៈបកសង្គមជាតិដើម្បីកំពុងតែទាមទារនៅសេរីនឹងយុត្តិធម៌ហើយបើអស់លោកធ្វើដល់ដំណាក់កាលនេះហើយលោកក៏ដើរតាមហ៊ុនសែនលោកឆ្កែសុខគប់គ្នាទាំងអស់ក្នុងគណៈបានគួរជាតិនឹងបាននិយាយទៀតឆ្កែសុខណាខ្ញុំគាត់ថាឲ្យយោបល់តែប៉ុន្តែអ្វីទៀតនៅមានច្រើនណាព្រោះអាកំណត់យុទ្ធសាស្ត្រផែនការដើម្បីយើងឈានទៅធ្វើស្អីមួយនោះវាមិនមែនយើងនិយាយ4 5នាទីនេះបានទេគុណប៉ុន្តែយើងអាចជួបគ្នាថ្ងៃក្រោយប៉ុន្តែអានឹងមិនអាចនិយាយជាសារណាស់បានទេប៉ុន្តែស្ញើសារពីរនឹងសិនតើធ្វើបានទេហើយអស់លោកយកទៅគិតមើលថាអានឹងវាត្រឹមត្រូវអត់បើអស់លោកចាំអំឲ្យខ្មែររួមគណៈមេពីរហ្នឹងធ្វើឲ្យអ្នកគ្រប់គ្រងនៅសង្ស័យអានឹងហើយជាខ្លងរបស់យួនសប្តាហ៍ថ្ងៃនេះដឹងទូ
យួរគេឲ្យដើរតួមាន3ហ៊ុនសែនគឺជាតួកាចសំនឹងស៊ីនឹងកម្មសខាជាតួ slot 2ហើយតែគេកំពុងតែបំបីតួ slot ហ្នឹងអត់បាយជា2នៅក្នុងគោលលំនាំរបស់គេយើងដឹងអីតើគេបំបីយូរហើយប៉ុន្តែវាអត់បាយប៉ុន្តែចុងក្រោយនេះដែលគេចាប់ដើមបំបីពេលដែលរំលែកគណៈបកសង្គ្រោះជាតិលោកសំនឹងស៊ីតែធ្វើអីទេអញ្ចឹងអាហ្នឹងសិតតែជាខ្លាំងរបស់គេទេដើម្បីឲ្យអ្នកគ្រប់គ្រងនៅក្នុងតួ slot មួយទៀតហ្នឹងអស់នីស័យជាមួយលោកសំនឹងស៊ីយល់ទេដើម្បីអស់នីស័យកាលណាអស់នីស័យគេទៅចូលជាមួយលោកកម្មធការគេអាចបំបីយើងបានទេប៉ុន្តែវាមិនមែនឈ្នះខ្មែរទេវានៅក្នុងខ្លងយួនយល់ន័យហ្នឹងទេបងប្អូនដូច្នេះដើម្បីរួបរួមឲ្យគណៈបកសង្គ្រោះជាតិហ្នឹងនៅតែមានចលនាសូមមេបកទាំងពីរនឹងចេញសេចក្តីថ្លែងការណ៍មកហើយធ្វើឲ្យឆ្លប់ច្បាស់មកលោកសំរងស៊ីធ្វើដូចខ្ញុំនិយាយមុនលោកកឹមសុខានិយាយដូចខ្ញុំនិយាយអញ្ចឹងហើយយើងនាំគ្នាតស៊ូមតិជាមួយអន្តរជាតិពួកអន្តរជាតិគេឲ្យភ្លើងមកយើងហើយឃើញទេ EBA GSP ហើយនឹងច្បាប់មនុស្សជីនោះក៏អានឹងវាឈានហើយឈានហើយហើយខ្ញុំជឿថាយួនគេចង់មិនមែនចង់មកប៉ុណ្ណឹងទេយួនគេចង់ឲ្យបិទសេដ្ឋកិច្ចខ្មែរទាំងមូលមកទៅថ្ងៃអនាគតដើម្បីយើងទៅពឹងគេដូច79អញ្ចឹងឥឡូវតែបិទអង្គមួយយើងទៅពឹងគេឲ្យទិញមកដែរទេអញ្ចឹងគេនឹងបិទសេដ្ឋកិច្ចឃុំបាត់សេដ្ឋកិច្ចខ្មែរទាំងស្រុងនេះជាចំណុចដែលយួនចង់បានពេលហ្នឹងឯងលោកសំរងស៊ីចូលបានហើយហើយសួរអាហ្នឹងឯងរបៀបខ្លាខំនៅក្នុងខ្លងយួនឯងដូចជាលោកហ៊ុនសែនទៅគិតចំណុចហ្នឹងគិតឲ្យមែនទែនចិនអាចជួយខ្មែរបានទេចិននយោបាយលើដីណាក់មកទន្ទ្រានជនធានធម្មជាតិអភិវឌ្ឍលើដីយួននយោបាយយួនដីចិនចាញ់បោកយួនមកដងហើយចំណងសេនុចំណងពលពតឥឡូវនេះលោកឯងមិនមែនជាមនុស្សអយួនទៀតទេឆ្កែបំផាយួនប៉ុន្តែឆ្កែហ្នឹងងាកទៅស៊ីបាយចិនយួនផ្លាស់ផ្លាស់ដូរហើយខ្ញុំប្រាប់អីតើមេដឹកនាំហ្នឹងតែងាកទៅចិនយួនត្រូវតែផ្លាស់ដូរនេះជាចំណុចដែលយួនកំពុងរៀបចំតាំងពី2017ដល់23រហូតដល់28នឹងមានការផ្លាស់ដូរឯកផ្លែជឿអញ្ចឹងហ្នឹងឯងជាការវិភាគនយោបាយរបស់ខ្ញុំប៉ុន្តែមានចំណុចច្រើនទៀតដែលនិយាយគ្នាប៉ុន្តែមិនអាចនិយាយបានប៉ុន្តែខ្ញុំបញ្ជាក់នៅក្នុងអត្តន័យហ្នឹងគេមិនសោកទេអញ្ចឹងបើយើងធ្វើការតស៊ូរំដោះសេរីភាពត្រូវតែរៀបចំលក្ខណៈមួយឲ្យបានត្រឹមត្រូវកុំដើរជំហានតាមហ៊ុនសែនត្រូវតែបោះជំហានទៅមុខទៅអស់កុំខ្វល់រឿងហ៊ុនសែនធ្វើអីរឿងហ៊ុនសែនរឿងយួនគេធ្វើអីរឿងយួនយួនចង់ឆ្លៀតគ្នាក្បែរជារឿងមួយរបស់យួនយួនចង់ការពារខ្មែរជារឿងមួយរបស់ខ្មែរកុំបន្ទោសគេអស់លោកបន្ទោសហើយក៏មានអ្នកវិភាគយ៉ាងច្រើននិយាយថាខ្មែររងគ្រោះដោយសារសង្គ្រាមមហាអំណាចចាស់យួនគេមានសង្គ្រាមដែរតាម៉េចក៏ស្រុកគេជឿលឿនម៉េចក៏គេបានផលប្រយោជន៍ពីយួនពីសង្គ្រាមចាស់ខ្មែរមិនទៅហិនហើយអានឹងមកពីអ្នកដឹកនាំមានល្ងង់បច្ចុប្បន្ននេះហ៊ុនសែនចេះអត់បើយើងទៅរំលាយគណៈបកសង្គ្រោះជាតិហ្នឹងតែយើងចេះហ៎ហ្នឹងតែកំពុងពពកភ្លើងដូចការសេអនុគាត់ងាកទៅគុំរីចឹងពេលដាក់ប្រទេសយើងទៅជាតាមជាតិក្រិតយើងធ្វើនយោបាយចុះឡើងចុះឡើងងាកទៅគុំនេះខ្មែរមកក្រុមគេអត់សុខចិត្តយួនចូលតាមច្រកអាខ្មែរអត់សុខចិត្តហ្នឹងកំឡាំងខ្មែរយើងទទួលយកកិច្ចព្រមព្រៀងក្នុងប៉ារីបោះច្រកចុះឡើងចុះឡើងពេលម្លំចុះឡើងចុះឡើង
ទីបំផុតពួកកុម្មុយនីសយកបាន217ហើយយើងនៅអួតនេះអាហ្នឹងតែគេធ្វើឲ្យខាងម្ខាងទៀតមានការឈឺចាប់យួនគេទៀតចូលតាមហ្នឹងអាហ្នឹងខ្ញុំដាក់ខ្លង់យួនហ្នឹងអញ្ចឹងទាំងប្រឆាំងទាំងលោកសំស៊ីទាំងអ្នកកាន់អំណាចនាំគ្នាគិតឡើងវិញបើចង់ការពារខ្មែរកុំឲ្យខ្មែរមានសង្គ្រាមរៀនលោកឲ្យលោកអាហ្នឹងខ្ញុំមកដល់សិក្សាឡើងនឹងឡើងវិញម្នាក់ម្នាក់ខ្ញុំអត់បន្ទោសអីយើងនៅជាខ្មែរប៉ុន្តែលោកហ៊ុនសែនមិនមែនជាមនុស្សឆ្លាតទេបាទខ្ញុំគាត់ជំរាបថាលោកហ៊ុនសែនអត់មានមនុស្សឆ្លាតគឺយួនច្រើនណាស់នៅក្នុងស្រុកខ្មែរកំពុងតែឲ្យយោបល់គាត់ហើយអស់លោកបាច់ភ័យទេ GSP នេះមិនទីនយោបាយចឹងអ្នកដែលក៏រំលាយនៅក្នុងមេនយោបាយដែរបើលោកឯងដោះស្រាយក៏ត្រូវដោះស្រាយតាមមេនយោបាយដែរអត់មានដោះស្រាយតាមមេបច្ចេកទេសទេយើងនេះនឹងបងតាគុំយល់គេឲ្យ GSP មកខ្មែរ PA GSP ឬកិច្ចព្រមព្រៀងអំបាននៅក្នុងមេនយោបាយដើម្បីកសាងខ្មែរអ្នកដែលបំផ្លាញអាណាគឺយួនគេបំផ្លាញចាប់តាមទីរំលាយគណៈបក្សសង្គ្រោះជាតិអាហ្នឹងក៏នៃនយោបាយដែរហើយបើលោកឯងមិនដោះនៃបច្ចេកទេសដោះអត់ចេញទេចង់អា100អ្នកចូលទៅតាមហ៊ុនសែនពាវនាវចាប់ត្រឹមចូលឆ្នាំនេះក៏អន្តរជាតិគេមិនសុខចិត្តដែរហើយអស់លោកទៅធ្វើនយោបាយទៅអីបើធ្វើនយោបាយក្រុមហ៊ុនសែនដែរធ្វើនយោបាយក្រុមគណិតយួនដែរឬទៅធ្វើទៅអីកាន់យើងធ្វើដើម្បីខ្មែរអូខេខ្ញុំមកយោបល់ប៉ុណ្្នឹងតគុណហើយនឹងមានការពិភាក្សានេះច្រើនទៀតខ្ញុំក៏ចង់ជួបមេដឹកនាំនៃគណៈបក្សសង្គ្រោះជាតិដែរបាទអាចពិភាក្សាគ្នាក្រៅពីប្រព័ន្ធបានណាឲ្យមកឲ្យតាមរយៈលោកដែលគុណបុត្របន្តែងឬកណាមកខ្ញុំនឹងទៅជួបណាលោកឆៃអៀងក្តីលោកសំនឹងស៊ីក្តីលោកអ្នកអាក្តីណាយើងនឹងពិភាក្សាគ្នាថាត្រូវយើងធ្វើម៉េចដើម្បីយើងការពារសមិទ្ធផលខ្មែរបានណាខ្ញុំហៀបជួបទាំងលោកហ៊ុនសែនទៀតណាអូខេអរគុណលោក007អរគុណលោក002ចំពោះការចូលរួមយុបល់ប៉ុន្តែរឿងថាមិនចង់ឃើញសង្គ្រាមមិនចង់អីវាអាចផ្ទុយពីទស្សនៈលោកលើកពីខាងដើមថាតើលក្ខមេនឹងហ៊ានប្រឈមមានផែនការយុទ្ធសាស្ត្រក៏ប៉ុន្តែទាំងអស់នេះយើងនឹងធ្វើការពិភាក្សាគ្នានៅពេលក្រោយទៀតអរគុណចំពោះការចំណាយពេលវេលារបស់លោក002ដែលបានធ្វើការពិភាក្សាសូមជំរុញពោដល់ញាតិញោមអ្នកតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលអាត្មាភាពនេះទស្សនៈរបស់លោក007គឺជាការយល់ឃើញរបស់លោក007រីឯការពិភាក្សារបស់ខ្ញុំកណ្ដាលអាត្មាភាពនៅក្នុងការផ្សាយបន្តផ្ទាល់តាមរយៈគណនីរបស់ខ្ញុំកណ្ដាលអាត្មានេះក៏ជាទស្សនៈនៃការចង់ឃើញពហុគំនិតពីអ្នកប្រកបរបរជាអាជីវករក្តីជាអ្នកជំនួញក្តីជាអ្នកគ្រប់គ្រងយុបាយក្តីខ្ញុំកណ្ដាលអាត្មាចង់ឃើញទស្សនៈផ្សេងផ្សេងគ្នាឲ្យបាននឹងពហុគំនិតនឹងយកមកធ្វើការត្រិះរិះពិចារណាពីព្រោះទស្សនៈផ្សេងផ្សេងគ្នាវាអាចជួយជំរុញឲ្យយើងធ្វើការសម្រេចចិត្តបានត្រឹមត្រូវដែរហើយបើទុកណាបុគ្គលជាមសុខបានប្រមាថអាត្មាដល់សត្វដេរិចានក៏អាត្មានៅតែតាមដានស្ដាប់ពីព្រោះយើងមិនអាចបណ្ដេតបណ្ដោយគ្រាន់តែឲ្យបុគ្គលម្នាក់និយាយពីរួមមានការក្លែមតាមអរិយហៅថាអះអាងពីប្រវត្តិសាស្ត្រខ្លះដើម្បីទាញចំណាប់អារម្មណ៍ឲ្យដើរឈរជាមួយនឹងអ្នកប្រជាធិបតេយ្យចូលរួមធ្វើបាតកម្មម្ដងម្កាលគេអាច
បន្លែងខ្លួនគេថាជាអ្នកស្នេហាជាតិទុយទៅវិញគេជាអ្នកការពារផលប្រយោជន៍របស់ពួកជនផ្ដាច់ការទេអាស្រ័យហេតុដូច្នេះហើយបានខ្ញុំកណាថ្មៃចង់បានគណិតផ្សេងផ្សេងសិក្សាពីអ្នកដទៃផ្សេងផ្សេងទៀតផ្សាយនិយាយជជែករួមគ្នាដើម្បីបានគណិតផ្សេងគ្នាធ្វើការស្រង់គណិតយុបល់ដើម្បីជ្រើសរើសរមនុស្សណាដែលមានគណិតជាតិនិយមពិតប្រាកដពីព្រោះមេដាកម្ពុជាកំពុងត្រូវការកូនដែលមានគណិតការពារមរតកគឺមេដាកម្ពុជាចម្រើនពុះអញ្ចឹងខ្ញុំកណាថ្មៃឈានដល់ការបញ្ចប់ហើយចំពោះការផ្សាយជាមួយលោកសុនសុនពីសូមអរគុណសាជាថ្មីចម្រើនពុះញាតិញោមប្រុសស្រីទាំងអស់ចំពោះការតាមដានស្ដាប់ចំពោះការផ្សាយរបស់ខ្ញុំកណាថ្មៃភាពនេះរាត្រីនេះចម្រើនពុះលា